cát lăng nắng kê thác kê mau đã mau rù rơ đặt tay nắng nám như này nâu không không sao nắng à sắt đặt cặp lơn đai tập vừa tháo pi cặp lơn miên tập bong mây anh nữ hay chạy kê hà tập bong thọ nắng hay à khai đi kê nắng mình đang hay kê mau kê ban chất nắng à chạy à ấy kê nắng đang đôi than ấy chụp chân đang hay phư lăng kê mặt đo thành cái ao khả năng đăng tham thuật lan cái màu ấy nắng dục đăng đăng đào dục hay nắng nhóm phơi chun Ivan chân bị cha phi chụp bay nhân chun khai cái màu cái đất thà thật đăng ở thà cái màu cái đất này đăng thà cái màu cái đất đây chun chan chun khả năng ấy ban khai chân vừa đã đạn nông viên tàu đào nấu sôi bỏ mán máu cái đất ông miền cái đất miền sao lại thế ôi nơi khai bị cho đất cho cha họ cho cha từ đâu à cha bong nắng ấy hả អោខំចិនតើនឹងដល់ឆ្វាងគេបាញ់តិចបានត្រឡប់មកផ្ទះវិញគេបាញ់ច្រើនណាស់អ៊ំអូយថាអាយុ6ជាងមិនដែលបាញ់ម្ដងណាដូចម្ដងហ្នឹងនិយាយទៅបាញ់ប៉ុន្តែរឿងគេអោយត្រូវមិនអោយមិនដឹងទេណាប៉ុន្តែបាញ់នោះវាបាញ់ដោះតោះហើយមានតែម្នាក់គេថាអឺណាញ់ដែលបាញ់អានេះបាញ់ឆ្ងាញ់ដៃហ្មងគេថាអញ្ចឹងគួយហ្នឹងគេដុតហ្នឹងមិនហ៊ានថាអីគេហ្នឹងបាល់20ពេកមិនបានមើលគឺយកស្អីដុតដុតមិនដឹងទេណាប៉ុន្តែឆេះហើយវាទៅមុខហ្នឹងតាំងពីហ្នឹងដល់ដល់អាមួយយាងរេនហ្នឹងខ្ញុំអង្គុយផ្ទះបងខ្ញុំឬក្រុមមាត់ចដើហ្នឹងក្រុមមាត់ដើដល់ឃើញគេបដើកូនមកផ្លាក់ថ្លើមក្តុកកូនអញហើយគេចាប់បានហើយខ្ញុំកំពុងតែធ្វើផ្ទះគេមាត់សមុទ្រដល់ពេលដំណោះហើយកូនគាត់ទៅហាវទៅហាវមកដំណោះហើយដល់ពេលកើតហើយនឹងដល់មុខផ្ទះខ្ញុំនឹងក៏ខ្ញុំក៏មិនដឹងទៅណាមកណាដែរដំណោះហើយដល់ខ្ញុំទៅជួលទៅយកអីវ៉ាន់អីវ៉ែនៅក្នុងផ្ទះហ្នឹងក៏ពេលអឹមប៉ូលីសក៏មិនអោយខ្ញុំជួលយកដែរដំណោះហើយក៏ឲ្យខ្ញុំចេញមកក្រៅចេញមកក្រៅហើយចាប់ខ្ញុំដាក់ឈ្នោះដាក់ឈ្នោះហើយក៏ខ្ញុំសុំអង្វរថាបងខ្ញុំអត់ដឹងរឿងអីទេដំណោះហើយដល់កើតហើយនេះដល់ពេលគាត់ដោះស្នោះចេញគាត់ជួយខ្ញុំថាក់ខ្ញុំបដើខ្ញុំយកទៅក្រោយផ្ទះនៅលើអាចចំណាស់ចង្កល់ខ្ញុំជួនឹងទៅដល់អញ្ចឹងក៏នាំខ្ញុំទៅវាលស្រែអង្ការនោះឲ្យខ្ញុំដេកពុកវៃខ្ញុំអស់ចិត្តអស់ចង់ហើយក៏ហៅពួកខ្ញុំឡើងមកអញ្ចើញខ្នល់អង្គុយលើខ្នល់នេះវៃខ្ញុំដល់អស់ចិត្តអស់ចង់បាត់ដំងពេលខ្ញុំត្រាំបានក៏ខ្ញុំលើកដៃសំពះអង្វរគាត់ខ្ញុំបាត់ឈ្មោះយើងរ៉េនដែលជាអតីតរស់នៅក្នុងភូមិពៀនឆេះដោយសារពួកខ្ញុំមានការគេបណ្ដឹងចេញដូចឥឡូវនេះពួកខ្ញុំរាល់ថ្ងៃរស់នៅតាមចាំផ្លូវខ្នល់ហើយរាល់ថ្ងៃជួបនឹងការលំបាកដូចជាខែវស្សាមេឃភ្លៀងខ្យល់ព្យុះហើយពួកខ្ញុំរាល់ថ្ងៃរស់នៅក្នុងតង់ហើយមានបញ្ហារឿងតង់ដាច់ខ្យល់ព្យុះហើយបើខែប្រាំងឡើងមាននឹងការក្តៅហើយនឹងដីហុយដីអីពួកខ្ញុំរស់នៅរាល់ថ្ងៃដោយសារវិធានារឿងហ្នឹងហើយគ្មានផ្ទះគ្មានសំបែងទេហើយកូនក្មួយក៏អញ្ចឹងដែរអត់មានសាលារៀនអីនៅជិតបៀតហើយរៀនអត់មានសិក្សាបានដូចក្មេងទៀតទេព្រោះអីពួកខ្ញុំរាល់ថ្ងៃហ្នឹងដោយសារខ្វះខាតជីវភាពហើយចំនួនក៏សូររបានទៀតរួមមួយថ្ងៃបានហូបតែមួយថ្ងៃឯងព្រោះអីអត់មានបានសល់ឲ្យកូនក្មួយអីបន្តការសិក្សាបានគង់គង់ហើយរាល់ថ្ងៃហ្នឹងបានកំណត់ជីវភាពអំពីអនាគតកូនចៅផងសូមឲ្យពួកខ្ញុំបានដីជួយឲ្យពួកខ្ញុំឆាប់បានដីឆាប់ឆាប់ផងមកបើសិនជាអត់តាន់បានអញ្ចឹងពួកខ្ញុំរស់នៅវិធានាខ្លាំងណាស់ខ្ញុំឈ្មោះសឹមខ្ញុំអាយុ65ឆ្នាំមានទីរំនៅបច្ចុប្បន្ននេះនៅរហូតដល់ព្រះវិហារណាដល់គេដេញទៅគេឈូសផ្ទះសបាយខ្ញុំអស់ទៅរូបរើផ្ទះខ្ញុំអស់ទៅចាអារម្មណ៍របស់ខ្ញុំសពថ្ងៃនេះដូចមនុស្សបាត់មកកណាត់ខ្លួនណាដោយថាអារម្មណ៍យើងមិនល្អនឹកឃើញទ្រព្យសម្បត្តិនឹកឃើញកន្លែងរស់នៅនឹកឃើញផ្ទះដេកលក់ស្មានានឹកឃើញងើបឡើងស្មានាខ្ញុំភ្ញាក់ខ្លួនហ្នឹងភ័យបាត់ផ្ទះគួរណាស់តែគាត់ទាំងអស់គ្នាហ្នឹងគាត់មកធ្វើបាបប្រជាពលរដ្ឋនៅក្រម78សាលាក្រុងនេះគាត់ធ្វើតាមអំពើចិត្តគាត់នឹកឃើញថាគាត់រុះគាត់រើគាត់ឈឺគាត់ឆាយគាត់មិននឹកឃើញថាប្រជាជនដៃទទេទេខ្ញុំអារម្មណ៍របស់ខ្ញុំសពថ្ងៃនេះធ្វើអ្វីមួយដែលតាំងបង្ខំនេះគេឲ្យចាញ់ណា
chênh tăng bằng khóm ấy, chênh vì cầm chân bay nhá. Con cầm lăng, bật đạp ở vụt miền cực, miền vẹ khả ai, bật lý miền vẹ khả ai thiên, miền vẹ mộ đai, miền nẹ khả, miền băng, miền là vụt cực đai. Hai vị trí chôn cầm chân bay nước miền lá to đấy bố ấy. Chia chuẩn đại thật tế ở hiện to mà kia thế, cái thơ mạch thơ tơ. Bộ nhóm mà xong bàn là mà ruột. Nó ai vài văn nhóm nó cả lái xe năng mà cả nát xe nhóm năng cứ cái trông trao được không? Ôi chú là à, bộ ai cả hôm mà ruột ruột. Bạn bàn ruột, bạn bàn lợt ai văn nhóm tới với chú trao được không?